សូមគោរពនិងជម្រាបសួរត្រង់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាគណៈនីដែរខ្ញុំហាលយនអត្តបតព្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាពិតមែនទេធ្លាយដំណឹងលះហៀងថាលោកខេមរៈស្រីមុននឹងចាក់ចេញពីរស្មីហងមាសចូលផលិតកម្មនេះវិញជាការប៉ុណ្ណាជឿជាក់ថាប្រិមិត្តបានជ្រាបរួចហើយពីកំពូលតារាចម្រៀងលោកខេមរៈស្រីមុនដែលជាតារាចម្រៀងប្រុសម្នាក់ទទួលបានការគាំទ្រយ៉ាងច្រើនសន្ធឹកសន្ធាប់ពីសំណាក់មហាជនកម្ពុជាតាំងពីលោកចូលសិល្បៈដំបូងមកម្ល៉េះគួរបញ្ជាក់ផងដែរថាលោកក៏ជាតារាចម្រៀងប្រុសក្នុងផលិតកម្មរស្មីហងមាសម្នាក់ផងដែរនាពេលបច្ចុប្បន្ននេះប៉ុន្តែស្រាប់តែពេលថ្មីៗនេះមានការលេចធ្លាយនៅដំណឹងលះហៀងថាកំពូលតារាចម្រៀងប្រុសរូបនេះនឹងធ្វើការចាក់ចេញពីផលិតកម្មរស្មីហងមាសឆាប់ឆាប់នេះដល់តែទៀតសោតក្រោយលេចឮដំណឹងនេះហើយមហាជនជាច្រើនបានដាក់ការសង្ស័យថាលោកអាចនឹងឈានជើងចូលក្នុងផលិតកម្មកាឡាស៊ីណាវ៉ាត្រាដែលជាផលិតកម្មរបស់អ្នកអុកញ៉ាលេងណាវ៉ាត្រាផ្ទាល់ដែលជាអ្នកស្គាល់រាប់អានជាមួយនឹងលោកជាយូរឆ្នាំមកហើយប៉ុន្តែនៅមិនទាន់ឃើញតារាចម្រៀងលោកខេមរៈស្រីមុនចេញមុខបញ្ជាក់ថាយ៉ាងណានៅឡើយទេដោយពេលនេះអ្នកគាំទ្រក៏កំពុងតែទន្ទឹងរង់ចាំមើលជាច្រើនផងដែរសម្រាប់បទបណ្ឌិតនេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា